បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបាទរឿងអមនុស្សយកមកនិទានជូនបងប្អូនស្ដាប់កំសាន្តទៀតហើយដែលរឿងនោះគឺជារឿងដែលខ្ញុំទទួលបានពីបងប្រុសតកងឡានម្នាក់ដែលស្គាល់គ្នាគាត់បានរៀបរាប់នៅអំឡុងពេលដែលចុះបេសកកម្មទៅតាមខេត្តមួយគ្នាហើយញ៉ាំអីក៏គាត់និយាយប្រាប់ពីបទពិសោធន៍ដែលគាត់ធ្លាប់ជួបហើយរឿងនោះដែរគឺមានពាក់ព័ន្ធទៅនឹងផ្ទះខ្មោចបងប្អូនតកតងទៅនឹងដំណើររឿងនេះគឺបងប្រុសបានរៀបរាប់ថាប្រហែលជាខ្ទង់អំឡុងឆ្នាំ2017 2018បាទប្រហែលឆ្នាំនេះគឺអាចថាមុនកូវីដបន្តិចចុះគឺបងប្រុសគាត់បានទៅជួលផ្ទះមួយកន្លែងដែលមិនមែនស្ថិតនៅក្រុងប្រហែលទេអាចថានៅប្លុកចិត្តរាជធានីភ្នំពេញយើងដែរទេគាត់តែមានក្នុងភ្នំពេញទេណាគឺអាចថានៅចិត្តភ្នំពេញបងប្អូនអាចកាត់ន័យយល់ហើយខ្ញុំអត់ប្រហើបទៅនៅណាទេផ្ទះនោះគឺជាផ្ទះបាទផ្ទះឈើធម្មតាដែរទេគាត់បានជួលពីគេដើម្បីរស់នៅអាស្រ័យផលប្រចាំថ្ងៃជាមួយប្រពន្ធជាមួយកូនមួយម្ដាយរបស់គាត់អីចឹងទៅបាទហើយបងប្រុសគឺគាត់មានមុខរបរខាងប៉ូលីសដែរបាទខាងប៉ូលីសហើយគាត់ក៏មានមុខរបរបន្ថែមគាត់រកបន្ថែមទាក់ទងនឹងតកងឡានអីចឹងណានៅក្រុមហ៊ុនឯកជនគឺគាត់រកថែមទេបាទហើយរឿងទាក់ទងទៅនឹងអមនុស្សដែលគាត់ជួបនេះគឺគាត់ជួបនៅផ្ទះហ្នឹងដោយបាទគាត់ថាមានថ្ងៃមួយនោះគឺគាត់បានសម្រានបន្ទាប់ពីមកពីធ្វើការវិញគាត់អស់កម្លាំងគាត់ក៏សម្រាននៅលើគ្រែមួយដែលអាចថានៅចំខាងក្រោមធ្នឹមផ្ទះហើយបងប្អូនច្បាស់ជាធ្លាប់ឮហើយតកតងទៅនឹងអបិយជំនឿខ្មែរយើងដែលថាមិនអោយដេកនៅក្រោមធ្នឹមអីទេខ្លាចមានវិញ្ញាណអាក្រក់អីមួយចំនួនឬក៏ជំនាងផ្ទះអីហ្នឹងគេមកលេងអីចឹងទៅនៅពេលនោះគាត់ដេកនៅក្រោមធ្នឹមហើយស្រាប់តែគាត់និយាយថានោះមិនមែនជាការសម័យយល់សពអីទេគឺគាត់ថាគាត់ឃើញភ្នែកស្រស់តែម្ដងបាទគឺគេមកអង្គុយនៅពីលើក្បាលគ្រែតែម្ដងបាទអង្គុយពីលើក្បាលគ្រែបាទគេមកអង្គុយសម្លឹងមើលគាត់តែម្ដងបងប្អូនហើយខ្ញុំបានសួរគាត់បញ្ជាក់ដែរថាគាត់មកមើលទេឬក៏យល់សពទេគាត់ថាអត់ទេគឺគាត់ឃើញភ្នែកស្រស់តែម្ដងគឺមកអង្គុយសម្លក់គាត់តែម្ដងលើក្បាលគ្រែហ្នឹងហើយនៅពេលនោះគឺបាទគាត់ធ្វើជាបិទភ្នែកអញ្ចឹងទៅដោយសារតែឃើញស្រស់ពេកបាទតបមកបិទភ្នែកហើយគាត់បើកវិញក៏បាត់អត់មានឃើញអីទេនេះគឺគាត់ជួបលើកដំបូងហើយក្រោយមកទៀតនោះក៏មិនមែនតែគាត់ទេដែលជួបគឺសូម្បីតែម្ដាយរបស់គាត់ក៏ជួបដែរបាទនៅផ្ទះជាមួយគ្នាហ្នឹងក៏ជួបដូចគ្នាជួនកាលគាត់ថានៅផ្ទះម្ដាយរបស់គាត់ថាជួនកាលនៅផ្ទះហ្នឹងដូចមាននរណាម្នាក់ចាំមើលគាត់ពីក្រោយចឹងគាត់មានអារម្មណ៍ថាបងប្អូនធ្លាប់ជួបទេអារម្មណ៍ដែលថាមានគេឈរមើលពីក្រោយគាត់ថាមានអារម្មណ៍មានអ្នកឈរមើលគាត់ពីក្រោយរហូតនៅពេលដែលគាត់ឡើងទៅលើផ្ទះអីហ្នឹងព្រោះបញ្ជាក់ដែរផ្ទះហ្នឹងគឺមានចដើឈើឡើងលើអីចឹងណាបងប្អូនបាទផ្ទះមានចដើឡើងព្រោះមានសសរមានអីចឹងទៅផ្ទះហ្នឹងបែបលក្ខណៈផ្ទះខ្ញុំពិបាករៀបរាប់បងប្អូនទេផ្ទះលក្ខណៈយើងចដើឈើឡើងលើធម្មតាទេណាមានសសរទៀបល្មមដែរទេផ្ទះហ្នឹងបាទហើយទីធ្លាជុំវិញហ្នឹងអាចថាធំគ្រាន់បើដែរហើយម្ដាយរបស់គាត់រៀបរាប់ថាគាត់ឃើញញឹកមែនទេនៅក្នុងផ្ទះហ្នឹងជួនកាលពេលគាត់សម្រានអីហ្នឹងមកលេងគាត់ហ្នឹងមកជួនកាលមកអង្គុយចិត្តគាត់ចឹងទៅហើយអូយក៏ខ្ញុំនិយាយក៏ព្រឹកសបល់ដែរបងប្អូនយើងសម័យមើលយើងដេកអីក៏លេចទៅឃើញមានអ្នកអង្គុយលើគ្រាចិត្តយើងអីបងប្អូនគិតមិនបាសរោមមិនចឹងហ៎បាទហើយបងប្រុសគាត់ថាមានថ្ងៃមួយទៀតនោះគឺគាត់យល់សពឃើញវិញ្ញាណម្នាក់ស្រីដែលមកសម្លក់គាត់លើកមុនហ្នឹងមកពយល់សពគាត់អីចឹងទៅហើយគាត់ក៏បាននិយាយនៅក្នុងយល់សមថាចង់បានអី
chọn bàn ấy bàn này anh mà lên nhom chân và mò tập lệ sro hay mò tập khôngอยู่สอบtiền lên đằng mặt đai đằng côn này mà đòn và thì cái nòng nắng thìอยู่สอบทานนี่คือเตียกดีcòn mà nơi ตียกchứ cái na vì nhiên và khối một tiết bong prong quạt để xa ra quạt chụp nhức nhó pe quạtมันออกจัดlà quạtมันออกจัดquạtก็จะสะสู้เนี่ยจัดข้างนั่งท่าvì bốn máu te năng mạch bàn chỉ miền bình yên sợi chấm nè nó năng chẳng còn cái su này chất khang su từ bố miền này trả lời thì còn chỉ chích su này chất khang mà chấm nuôn về su tới ban đăng là bà su du đá có tha giờ pe du đá ban ai su chỉnh được chỉnh cô này chất khang năng còn hợp đẹp tha vì bốn máu năng bong sấyอย่างchấm nè nó là tham hào minh chứ cứ quạt slap nó lơ tia năng giống này quạt slap nó lơ tia chẳng hay bị dính quạt nó vol năng hay bóng pro không quạt từ tinh tia không chom miền này slap nó lơ nắng tụi bây giờ ban thưa ấy cái đó ta lư tha được chi mình tơ ná vì nhiên nữa và ta lư ta ca slap nắng ai tha mền slap sưu tiếp bóng ôn lư là slap để thưa ăn thực hiện nơi nâng chùm răng đầy giờ có ối chứ không ổn và có ối nó ngày chùm răng đầy có ối cứ bà còn thưa ăn thực hiện đòi mà tốt cứ cho cò nó có ối nên chẳng không ổn chẳng hay bàn nhiên còn atana này thế của nhiên không mọi chọn có cứ chỉ bà hạt tay hào ấy bóng ổn và vì nhiên mọi tay hào ấy mình ghi tần á thì mình ghi từ chạm chết đi từ nó nâng bà được sao ta phải đăng rương vật chẳng hai bong pro quạt và có thà còn lấy hiện nơi ấy để ra chụp những nhọp về từ chúng ta mà đồng khan quạt mà sầm lọ mà sầm lăng quạt tha mình khai ấy vào màn đại thế để sao đây rương ra chẳng chẳng quạt chụp những cái có bàn tay giờ na cái đói cái quạt của bạn nơi đây có thà ớt ngọc có thà nơi ớt ngọc những quạt của bạn nơi quạt có sầm rạch chất trình việc tè năng chụp nơi ta và nôm kia chạy trên tờ rô thì tăng mày tờ phải chụp bón ấy rồi chụp quạt đô thì làm nơi mà miền tè miền ấy nơi phải để chia khang pre so pre ấy như với nhái pre so và nằm pe nhiều nữa và hãy coi một tiếng này cứ miền chụp ấy thiệt thì ní cứ chỉ bọt pre so bằng bóng pro mùi để quạt từ chụp tè trong tè để kịp vừa ăn thực hiện và chẳng đi trừ rương ti muối bóng bóng này bà rương này clay đa thế mình biên sạch rương ấy chứ nơi bóng bóng này trong này rương TP nàyคือtrong miền rương đã cắt làng du hới tăng tại vì trong non khi nhầm được việc cô mà lấy là bạn cho năm mà tung pi pon đập môi pi pon đập pi ấy cả nó nhầm nó riêng tiện đập môi nó lại thế hay còn miền lục pu mà nè đã có chuyện nè và việc cô chỉ môi khi nú chỉ nè rùm phùng mới trong đây thế hay có các bạn riêng rộp làm nào rương này còn chụp chỉ mùi mà nu rư để hào sầm mày là khmoi nhá còn dây tha là thằng ngày ở sông phép cho nó chứ rương cứ tiệt to mùi và khmoi mỏng chân nhá nó bong bồn ngày mùi ai tha về giúp chỉ đầu tư là nòng sọc phù mọc nhóm miền nè này sàn cái đồ chuyện là nó cái hàng này rồi tray rồi ấy chứ giúp láng khi còn miền các ba cây mũi bóng bồn squall thế à các ba cây là cái bẹ chộp nâng các ba lờ nữa ba dưới nó là bị chọc mở tray chọc mở plug ở dân tới cái bẹ nâng các ba này nó không đầy bọc pu nắng bà nhom ai ao chmu đầm nang mà đó ai tha ao chmu tha pu thòng nên mình chmu bớt quá thế nè nhưng mà chmu ở đầm nang thì pu thòng quạt miền chiều mùi nâng các ba cây bẹ nâng lơ các ba và quạt nắng và hai chiếc tung mongผมbuôn đọc giúp ấy thế bị chán nè giúp cái trên chlo nè khác cái trên chlo tray tăng bị mong môi mong pearl mong váy bóng bồn này nè khác thì cho chất chlo giúp bà quạt miên ba cây nơi nâng ba thấy còn miên nâng rốt đã tray mà miên trung đã tray cho nó xông tô rốt nó cứ gì nè này tray thì cả nó trung đã tray hạt trung đã tray cái spa nữa thằng spi nó đầy mà chỉ hiên tới hay đầy mà chỉ hiên tiếp còn miên can chỉ mùi người bột và mong muốn score chữ bột thế à chữ bột chặt tấy và bóng ổn nở sọc nhau hao chữ bột này sọc
ស្រុកបងប្អូនផ្សេងទៀតនឹងថាហៅអីទេអាយើងចាក់ត្រីយកដែកយកអីមកសម្លៀងឲ្យស្រួចអីគេដាក់ថា5 6ផ្លែទៅវាយើងស្រួលចាក់ត្រីហ៎បងប្អូនបាទហ្នឹងគេហៅច្បោកស្រុកខ្ញុំគាត់ដើរចេញទៅវាលហើយវាលនៅស្រុកខ្ញុំនោះគឺចេញពីភូមិទងប្រហែលជា1គីឡូដីអីទេ1គីឡូឬបើដើរឆ្ងាយ2គីឡូចឹងទៅគាត់ចេញទៅដើរចាក់ត្រីបាទហើយអំឡុងឆ្នាំនោះវា2011 2012ត្រីវានៅមានច្រើនគ្រាន់បើទៅបងប្អូនមានខ្សត់ដូចឥឡូវបច្ចុប្បន្នពេកទេគាត់ដើរចាក់ត្រីបាទចាក់បានហែត្រីខ្ទង់ប្រហែលជា4 5គាត់ក៏ទៅដល់ទីតាំងមួយវាលហ្នឹងគឺវាមានកន្លែងមួយនេះគឺមានបាទម៉ងខ្មោចចិនណាបងប្អូនច្បាស់ជាស្គាល់ហើយម៉ងខ្មោចហ្នឹងគាត់ដើរចាក់ទៅដល់ហ្នឹងគឺត្រីច្រើនទៅគាត់ថាស្រាប់តែដល់កន្លែងចិត្តម៉ងខ្មោចហ្នឹងត្រីនឹងមកពីណាត្រីគេថាត្រីលង្ខាប់ទឹកហ្មងគាត់ដើរចាក់ត្រីឡើងពេញទ្រុងបាទត្រីឡើងពេញទ្រុងគាត់ហ្មងគាត់ដាក់ឡើងលេងចូលហើយត្រីហើយចាក់តែជុំវិញម៉ងខ្មោចចិនហ្នឹងស្រាប់តែគាត់បាទចាក់ចុះចាក់ឡើងវែងគាត់វែងទឹងមិនដឹងថាគាត់គាត់ដើរទៅណាទៅណីទេទាំងដែលតំបន់ហ្នឹងពេលថ្ងៃគឺគាត់ខ្វៀលគោដល់ហ្នឹងទេបាទតែខ្ញុំទាំងអីនេះគឺខ្វៀលដល់ហ្នឹងបែកម្ដុំហ្នឹងបាទពេលថ្ងៃយើងអត់សូវខ្លាចទេបងប្អូនវាពេលថ្ងៃវាភ្លឺអញ្ចឹងណាហើយដល់ពេលយប់គាត់ទៅដល់ហ្នឹងបែរជាគាត់វែងគាត់ដើរទៅទៅធ្លាក់នៅភូមិមួយចំហៀងទៀតព្រោះវាលហ្នឹងគឺវាមានភូមិជុំវិញជាប់វាលហ្នឹងវាមាន5 6ភូមិជុំវិញហ្នឹងគាត់ដើរវែងចិត្តទៅដល់ភូមិមួយទៀតស្រាប់ទៅដល់កន្លែងចិត្តភូមិមួយទៀតស្រាប់គាត់ភ្ញាក់ថាគាត់វែងផ្លូវបាត់បាទដល់ពេលអញ្ចឹងថាមិនអញ្ចឹងកន្លែងដើររាល់ថ្ងៃវាគោរាល់ថ្ងៃបែរជាវែងបាទស្រាប់តែគាត់ចាប់អារម្មណ៍មកមើលទ្រុងដាក់ត្រីគាត់ថាអត់មានត្រីអលីងគាត់ថាត្រីពេញទ្រុងគឺអស់អលីងបងប្អូនវាដូចជារឿងអភិនិហាមិនគួរឲ្យជឿដែររឿងហ្នឹងបងប្អូនវាចម្លែកពេកទ្រុងយើងដាក់ត្រីឡើងពេញចាក់ឡើងពេញទៅជាអស់ត្រីអលីងដល់ពេលអញ្ចឹងគាត់ចាប់ផ្ដើមមានគំនិតសង្ស័យអាយ៉ាមិនទេណែត្រលឺចាស់ខ្មោចឡងឥឡូវមកជួបខ្លួនឯងណែចាក់ត្រីឡើងពេញទ្រុងបែរជាអស់ត្រីអលីងបាទដល់ពេលហ្នឹងគាត់នឹកឃើញអូទៅចាក់ចិត្តម៉ងខ្មោចចិនហ្នឹងបែរជាខ្មោចឡងហើយបាទដល់ពេលអញ្ចឹងគាត់ដឹងខ្លួនអញ្ចឹងទៅគាត់ព្យាយាមដើរមើលអាភ្លើងអំពូលនៅលើក្បាលហ្នឹងតែមានអ្នកណាផ្សេងមកឆ្លោះត្រីទៀតទេដើម្បីសុំទៅជាមួយគេព្រោះដល់ដំណាក់កាលហ្នឹងគឺគាត់ខ្លាចហើយព្រោះត្រីពេញទ្រុងស្រស់ហ្នឹងភ្នែកបែរជាអស់ត្រីអលីងបងប្អូនហើយទ្រុងដាក់ត្រីមានទៅធ្លាយអីណាកើតត្រីប៉ុនណានៃចាក់មើលត្រីចាក់មានត្រីតូចទេបងប្អូនត្រីដែលចាក់បាននោះភាគច្រើនត្រីធំត្រីផ្ទក់ត្រីអីដែលធំត្រីដែងធំបានយើងចាក់ជាប់ហើយតែនៅពេលនោះគាត់អត់បានបញ្ជាក់ទេថាត្រីអីគាត់ប្រាប់ថាត្រីពេញទ្រុងបងប្អូនអញ្ចឹងហើយគាត់ក៏ព្យាយាមទៅមើលអំពូលធម្មតានៅវាលវាងឹតទេបងប្អូនហើយបើសិនជាមានភ្លើងអំពូលអ្នកដែលរកត្រីដូចគ្នាគឺយើងមើលទៅឃើញហើយអញ្ចឹងគាត់ព្យាយាមដើរទៅក៏ជួបនឹងបាទអ្នកស្គាល់គ្នាដែលភូមិមកជាប់គ្នាដែរទេមិនមែនភូមិមួយគ្នាទេគាត់ថាអូបងអើយខ្ញុំមិញខ្មោចឡងត្រីខ្ញុំចាក់នៅចិត្តលេងម៉ងខ្មោចនោះហើយស្រាប់តែពេញទ្រុងហើយមិញខ្ញុំដើរទៅវែងទៅដល់នោះភូមិមួយទៀតនោះហើយមើលត្រីអស់លីងបងខ្មោចឡងដល់ពេលអញ្ចឹងគាត់សុំឲ្យបងម្នាក់ទៀតហ្នឹងទៅជាមួយអញ្ចឹងទៅដើរមួយបានគ្នាអញ្ចឹងទៅហើយភូមិគាត់មិនតែមួយទេគឺខុសគ្នាទេគ្រាន់តែផ្លូវទៅមួយគ្នាព្រោះគាត់ចេញមកចាក់ដល់វាហ្នឹងវាឆ្ងាយដែរដីខ្ទង់1គីឡូដីឆ្ងាយពីភូមិដែរបងប្អូនអញ្ចឹងគាត់សុំបងនោះដើរទៅជាមួយទៅបានមកដល់ផ្ទះទៅហើយគាត់បាទគាត់នៅតែដើរចាក់ត្រីដដែលទេដើរចាក់លើកក្រោយអត់ហ៊ានទៅដល់នឹងទេគឺនៅចាក់ចិត្តភូមិទេព្រោះគាត់ខ្លាចហើយគាត់រៀងហើយកន្លែងម៉ងចិនហ្នឹងអញ្ចឹងអាចថារឿងនេះដាក់ចំណងជើងថាចាក់ត្រីចិត្តម៉ងខ្មោចចិនអញ្ចឹងថ្ងៃនេះខ្ញុំមានអំពីរឿងនេះទេបងប្អូនបាទអត់មានរឿងបន្ថែមទៀតទេមានចំនួន2រឿងនេះគឺខ្លីៗដែរទេហើយរឿងកើតឡើងអាចថាយូរដែរហើយបាទរឿងចាក់ត្រីមិញនេះខ្ញុំស្ដាប់ពូគាត់និយាយតាំងពី2011 2012ហើយគាត់ជួបមុនហ្នឹងខ្ទង់ប្រហែលជាមួយឆ្នាំទៀតបាទអញ្ចឹងអាចថាកើតឡើងខ្ទង់2010អីនោះបាទ
ហើយរឿងអាមុនដែលរឿងតកងឡានគាត់ជួលផ្ទះខ្មោចនេះអាចថាកើតឡើងខ្ទង់2007 2008ទេក្រោយរឿងចាក់ត្រីវិញទេអញ្ចឹងយ៉ាងណាក៏ដោយសូមអរគុណច្រើនបងប្អូនសម្រាប់ការស្ដាប់ហើយសំឡេងមិនដឹងថាច្បាស់កម្រិតណាទេព្រោះខ្ញុំថតសំឡេងតាមឧបករណ៍ធម្មតាទេមិនទាន់មានលុយទិញ microphone អីថ្លៃសំឡេងច្បាស់ខ្លាំងទេបងប្អូនព្រោះតែបានស្ដាប់កើតអញ្ចឹងណាហើយយើងមានចិត្តចង់ចែករំលែកទៅដល់បងប្អូនតែយ៉ាងណាក៏ដោយសូមបងប្អូនជួយមេត្តាចុច Subscribe Channel របស់ខ្ញុំផងដើម្បីឲ្យខ្ញុំមានកម្លាំងនិទានរឿងថ្មីបន្តទៀតក៏ដូចជាចេញវីដេអូថ្មីបន្តទៀតនៅក្នុង Channel នេះបាទអញ្ចឹងអរគុណច្រើនបងប្អូនជំរាបលា